រត់ជាង800គ្រួសាររស់នៅក្នុងភូមិថាឡាបរវត្តទទួលបានវិញ្ញាបនបត្របញ្ជាក់ការកាន់កាប់ដីធ្លីពីមន្ត្រីរៀបចំដែនដីនគររូបនីកម្មសំណងនិងសូយ៉ាដីខេត្តស្ទឹងត្រែង Provida ទឹក Spring ធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001 2015 ISO 22000 2018 50និង GMP Provida ទឹក Spring សុខភាពនៅថ្ងៃទី17ខែសីហាឆ្នាំ2022នេះប្រជាពលរដ្ឋមានចំនួនប្រមាណជាង829កោសារដែលរស់នៅក្នុងភូមិថាឡាបរវត្តឃុំថាឡាបរវត្តស្រុកថាឡាបរវត្តខេត្តតឹងត្រែង ក៏មានការរីករាយសប្បាយចិត្តយ៉ាងខ្លាំងដោយទទួលបានវិញ្ញាបនបត្របញ្ជាក់ការកម្មកាប់ដីឃ្លីពីឯកឧត្តមស្វាយសំអៀងអភិបាលនៃគណៈអភិបាលខេត្តតឹងត្រែងដែលមានការរៀបចំពីប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មនិងសំណងសូយ៉ាដែនខេត្តក្រោយពេលមានការចុះវស្សវែងរួចរាល់តាមវិធីនេះប្រពំឡើងក្រោមអធិបតីភាពឯកឧត្តមស្វាយសំអៀងអភិបាលនៃគណៈអភិបាលខេត្តតឹងត្រែងរួមនឹងលោកលោកស្រីប្រធាននិងអនុប្រធានមន្ត្រី រាពណ៍ក្នុងខេត្តនឹងប្រជាពលរដ្ឋជាច្រើនគូសានេះឱកាសនោះដែរលោកមិញស៊ីចាយប្រធានមន្ត្រីរៀបចំដែនដីនគររូបនីកម្មនឹងសំណងសូយ៉ាដីខេត្តស្ទឹងត្រែងបានលើកឡើងថាការចែកវិញ្ញាបណ្ឌប័តម្ចាស់អចលនវត្ថុនៅក្នុងភូមិធាឡាបរបត្តិនេះទាំងអស់មានក្បាលដីសរុបចំនួន1ក្បៀស316ក្បាលដីតែដោយឡែកខាងមន្ត្រីជំនាញតាមដានអនុវត្តនីតិវិធីរួចរាល់ក្នុងការចេញប័ណ្ណកម្មសិទ្ធបានត្រឹមត្រូវតែ ជាចំនួន829ក្បាលដីនឹងបានចែកជូនដល់ប្រជាពលរដ្ឋនោះនៅក្នុងភូមិថ្លាបរវត្តបានចំនួន829ពូសាទេប្រធានមន្ទីររៀបចំដែនដីនគររូបនីកម្មនឹងសំណងនឹងសូយ៉ាដីខេត្តបានបញ្ជាក់ថាបានកម្មសិទ្ធិដី3នេះគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់បងប្អូនប្រជាពលរដ្ឋដោយវាបានបញ្ជាក់ពីភាពជាម្ចាស់ដីពេញលិញពេញលក្ខណៈស្របតាមច្បាប់ការពីដោយច្បាប់ដោយ មានបកគលណាមួយហ៊ានមកដកហូតបានពីម្ចាស់កម្មសិទ្ធិឬម្ចាស់អចលនវត្ថុនេះបានឡើយលើកលែងតែជាប្រយោជន៍សាធិរណៈត្រូវតម្រូវឲ្យនៅក្នុងករណីដែលច្បាប់បានបញ្ញត្តិទុកទៅមានសິດតែនៅក្នុងករណីនេះត្រូវផ្ដលសំនងដល់ម្ចាស់អចលនវត្ថុជាមុនដោយសមរម្យនិងយុត្តិធម៌នេះឱកាសនោះដែរអេដមស្វាយសំៀងអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងបានមាន ថាពេលទទួលបានវិញ្ញាបនបត្របញ្ជាដីធ្លីនេះរួចរាល់ហើយប្រជាពលរដ្ឋទាំងអស់គឺមានភាពកក់ក្ដៅនិងទទួលបាននៅសวัสดิភាពនៃការកាន់កាប់ដីធ្លីរបស់ខ្លួនរីឯបាតុភិបាលការរំលោភបំពានលើដីធ្លីធ្លាប់មានកន្លងទៅពលគឺត្រូវបានបញ្ចប់ជាស្ថានភាពឯកឧត្តមអភិបាលខេត្តមានប្រសាសន៍បញ្ជាក់ថាដោយភាពឆ្លៀសវៃរបស់រដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានធ្វើកំណែតម្រង់លើវិស័យដីធ្លីឲ្យអាជ្ញាធរថ្នាក់ក្រោមជាតិចាត់ចែងបញ្ជាឲ្យខាងមន្ត្រីជំនាញចោះពិនិត្យដោយផ្ទាល់រួចធ្វើការវោហ៍វែងដោយកំណត់ព្រំនិងទីតាំងដីឲ្យបានច្បាស់លាស់ទៅខាងមន្ត្រីរៀបចំដែនដីនគររូបនីកម្មសំណងនិងសូយកដីខេត្តចេញបានកម្មសិទ្ធិស្របច្បាប់ជូនប្រជាពលរដ្ឋជាចុងក្រោយអាយដំអភិបាលខេត្តបាន ន <Sess> ោមដល់ប្រជាពលរដ្ឋទាំងអស់ត្រូវបន្តនោមគ្នាធ្វើអាជីវកម្មឬបង្កបੰការផលលើដីដែលទទួលបានបានកម្មសិទ្ធិនេះដើម្បីទទួលបានផលដែលកាត់ចែងពីដីក្នុងការកាន់កាប់នេះប្រសើរជាងការលក់ដីឲ្យគេគឺវាទទួលបានផលតែមួយដងទេគឺបាត់បង់ផលទៅជារៀងរហូតប្រវីដា ធម្មជាតិមានសារធារេពីធម្មជាតិជំនួយដល់សុខភាពនឹងត្រូវបានទទួលស្គាល់ស្តង់ដាអន្តរជាតិ ISO 9001 2015 ISO 22000 2018 50និង GMP Provida ទឹក Spring សុខភាព